មកមើលម៉ូតដងវ៉ែនតាដែលមានតម្លៃ5ដុល្លារពីហាងវ៉ែនតាវ៉ុលឡាប់តិចយើងខ្ញុំទៅបងប្អូនម៉ូតគឺថាស្អាតខ្លាំងមែនតែនសម្រាប់ដងមួយនេះបាទហើយតាក់ទងជាមួយនឹងគុណភាពវិញគឺល្អប្រើមែនតែនបងប្អូនប្រើយូរទៅគឺមិនងាយឡើងច្រេះឡើងស្នឹមនោះទេបាទហើយទម្ងន់វិញក៏ស្រាលដែរពុកម៉ែបងប្អូនពាក់ទៅគឺមិនឈឺច្រមុះនោះទេសូមបញ្ជាក់បងប្អូនតិចសម្រាប់5ដុល្លារនេះគឺតម្លៃតែដងមែនតាទេសម្រាប់កញ្ចក់គឺយើងគិតតម្លៃផ្សេងបងប្អូនហើយថ្ងៃនេះបងប្អូនស្រីបានកាត់ជាមួយនឹងកញ្ចក់ប្រែពណ៌កញ្ចក់នេះនៅពេលដែលយើងចេញទៅខាងក្រៅប៉ះជាមួយនឹងពន្លឺថ្ងៃនឹងដូរទៅជាពណ៌ខ្មៅដើម្បីការពារជាមួយនឹងពន្លឺថ្ងៃហើយក៏មានមុខងារការពារជាមួយនឹងពន្លឺទូរស័ព្ទដៃកុំព្យូទ័រដែរប៉ុន្តែជាកម្រិតមធ្យមនោះទេសម្រាប់ដងវ៉ែនតាដែលមានតម្លៃ5ដុល្លារគឺមានម៉ូតច្រើនមែនទែនបើសិនជាបងប្អូនមានពេលអាចអញ្ជើញមកមើលដល់ផ្ទាល់បាននៅហាងវ៉ែនតាវ៉ុលឡាប់តិចយើងខ្ញុំទាំង8សាខាសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់កាត់វ៉ែនតាមិនថាការពារមិនលឺតម្រូវទៅតាមភ្នែកមញោបឬក៏ចង់បានវ៉ែនតាខ្មៅសូមអញ្ជើញមកហាងវ៉ែនតាវ៉ុលឡាប់តិចដែលមានរហូតដល់8សាខានៅក្នុងរាជធានីភ្នំពេញសម្រាប់ព័ត៌មានបន្ថែមសូមឆាតចូលទៅក្នុង Facebook Page របស់ហាងវ៉ែនតា World Optic